5សញ្ញាចក្រវាឡទំនាក់ទំនងមកកាន់អ្នកចាសសួស្តីអ្នកនរគ្នាថ្ងៃនេះគឺមកនិយាយភាគបន្តអំពីសញ្ញាដែលចក្រវាឡទំនាក់ទំនងយើងចាអញ្ចឹងខ្ញុំបានតែធ្វើវីដេអូមុនគឺតាក់ទងទៅនឹង7សញ្ញាដែលចក្រវាឡបានទំនាក់ទំនងមកកាន់យើងចាតាមរយៈការដែលយើងធ្វើការបួងសួងទៅរកចក្រវាឡឬមួយក៏អ្នកនរគ្នាធ្វើការគិតអ្នកនរគ្នាកំពុងតែបញ្ចេញនៅកម្លាំងរំញ័រហ្វ្រីកង់ផ្សេងៗដែលទៅកាន់ចក្រវាឡចាអញ្ចឹងគឺមានមជ្ឈបាយជាច្រើនចាដែលចក្រវាឡតំណងមកកាន់យើងវិញគឺបានន័យថាចក្រវាឡឆ្លើយតបនឹងយើងចាអញ្ចឹងខ្ញុំបានធ្វើវីដេអូ7សញ្ញាហាហើយហើយឥឡូវនេះគឺខ្ញុំធ្វើតតទៅទៅនឹង5សញ្ញាបន្ថែមទៀតចាដែលយើងនឹងជួបចាទៅក្នុងដំណើរជីវិតរបស់យើងហើយអ្នកនរគ្នាសង្កេតឃើញនៅក្នុង5សញ្ញានេះគឺជាមជ្ឈបាយដែលចក្រវាឡទំនាក់ទំនងមកកាន់យើងតាមរយៈអ្វីដែលយើងបានស្នើសុំចា៎អញ្ចឹងមុននឹងទៅជជែកគ្នាសម្រាប់5សញ្ញាបន្ថែមទៀតនេះចាប់បងថ្មីថ្មីចាកុំភ្លេចចុច Subscribe Channel របស់ខ្ញុំហើយក៏ដឹងរូដើម្បីទទួលបានវីដេអូដែលខ្ញុំផុសទៅមុនគេហើយអរគុណអ្នកនរគ្នាចាដែលបានធ្វើការគាំទ្រវីដេអូរបស់ខ្ញុំចា៎អញ្ចឹងគឺយើងទៅធ្វើការជជែកគ្នាចំពោះ5សញ្ញាដែលចក្រវាឡបានទំនាក់ទំនងមកកាន់យើងនេះគឺមានអ្វីខ្លះចាសសញ្ញាទី1គឺតកតងទៅនឹងការដែលយើងឃើញចាជាសញ្ញាផ្សេងៗដែលចេញអំពីធម្មជាតិចាអញ្ចឹងនៅក្នុងធម្មជាតិអ្នកនរគ្នាអាចឃើញជាអន្តនុមិនចឹងហ៎ចាអ្នកនរគ្នាអាចឃើញជាផ្ទៃមេឃមានពន្លឺស្រស់ស្អាតចាយើងមើលទៅគឺមេឃស្លាស់ល្អចាយើងអាចឃើញផ្ទៃមេឃដែលមានពណ៌មើលទៅស្រស់ស្អាតដែលធ្វើឲ្យចិត្តរបស់យើងរីករាយចាអ្នកនរគ្នាអាចឃើញនៅសត្វចាដែលគេរីករាយចាមកក្បែរក្បែរយើងចាអាចឃើញជាផ្ការីកស្គូស្គីចាដែលធ្វើឲ្យចិត្តរបស់យើងសប្បាយរីករាយមានក្លិនក្រអូបជាមួយនឹងក្លិនផ្កាអ្នកនរគ្នាអាចនឹងឃើញជាគេហៅថាគ្រីស្តាល់ចាត្បូងថ្មគ្រីស្តាល់អីផ្សេងៗដែលអ្នកនរគ្នាអាចឃើញជាក់ស្ដែងឬមួយក៏អ្នកនរគ្នាអាចឃើញនៅតាមដែលយើងមើល Facebook ទៅឃើញគេបញ្ចេញត្បូងថ្មគ្រីស្តាល់ឬក៏រូបភាពអីផ្សេងៗដែលគេហៅថាជាសញ្ញាល្អល្អដែលធ្វើឲ្យយើងមានចិត្តរីករាយមានចិត្តសប្បាយជាមួយនឹងការឃើញនោះចា៎អញ្ចឹងអ្នកនរគ្នាអាចនឹងឃើញថាជារោមសត្វចាដែលបាននិយាយអំពីគ្រីស្ទៀនគេនិយាយថា Angel ចាជាទេវតាដែលមានស្លាបធំធំណាចាអញ្ចឹងគឺជំរុះនៅសាបចារោមហ្នឹងដើម្បីជាសញ្ញាផ្ដល់នៅក្តីស្រឡាញ់ផ្ដល់នៅការព្រមទទួលយកចានៅការបូសួងក៏ដូចជាការលើកទឹកចិត្តយើងចាអញ្ចឹងនៅក្នុងនេះផងដែរគឺជាសញ្ញាដែលយើងឃើញថាបែបជាធម្មជាតិដែលបានផ្ដល់ឲ្យយើងគឺឆ្លើយតបទៅនឹងអ្វីដែលយើងកំពុងតែត្រូវការចាបានថាជាគោលដៅនៃសេចក្តីប្រាថ្នាដែលយើងគិតណាចាអញ្ចឹងសញ្ញាទាំងអស់ហ្នឹងគឺចេញមកបែបធ្វើការអាក្រីធ្វើបានធ្វើការយល់ព្រមចាជាមួយនឹងអ្វីដែលយើងបានគិតបែបល្អល្អហើយប្រសិនបើអ្នកនរគ្នារងទុកកំពុងតែទទួលអយុត្តិធម៌ណាចាកំពុងតែយំតែមានគេធ្វើបាបអីអញ្ចឹងទៅអ្នកនរគ្នាឃើញសញ្ញាបែបនេះគឺបានន័យថាចក្រវាឡកំពុងតែលួងលោមយើងចាពីព្រោះថាគ្រប់យ៉ាងចក្រវាឡជាអ្នកសងយើងទាំងអស់ចាអញ្ចឹងនៅក្នុងនឹងគឺអ្នកនរគ្នាបានឃើញហើយឬនៅមិនសិនជាអ្នកនរគ្នាបានឃើញគឺកុំលេចខមមិនមកខាងក្រោមសញ្ញាទំនាក់ទំនងទាំងនេះគឺនឹងបង្ហាញថាអ្នកនរគ្នានឹងសម្រេចគោលដៅនៃសេចក្តីប្រាថ្នាក៏ដូចជាការទទួលបាននៅរង្វាន់ផ្សេងៗចាដែលបានមកពីដែនចក្រវាឡចាសញ្ញាទាំងអស់ហ្នឹងពេលដែលជួបហើយ
អ្នកនរគ្នាប្រតិបត្តិនឹងការដឹងគុណដ៏ជ្រាលជ្រៅចាធ្វើចិត្តឲ្យរីករាយសប្បាយសុធាជ្រះថ្លានោះមិនយូរប្រមាណរឿងល្អល្អនឹងកើតឡើងសម្រាប់ជីវិតរបស់យើងចាហើយសញ្ញាទី2គឺសញ្ញាដែលយើងមានអារម្មណ៍ជ្រាលជ្រៅចាឬក៏យើងដឹងពីខាងក្នុងចាចឹងទៅពេលដែរអ្នកនរគ្នាសួរតរោចាចាក់ក្បាលអីផ្សេងផ្សេងចាអញ្ចឹងអ្នកនរគ្នាប្រតិបត្តិនៅការដឹងគុណអីផ្សេងផ្សេងគឺអ្នកនរគ្នាជ្រាលជ្រៅចាខ្ញុំថាដាក់អារម្មណ៍ដឹងគុណតែបើសិនអត់សូវជ្រាលជ្រៅគឺចាក់ក្បាលអត់តអ្នកទំនួលមកកាន់យើងប៉ុន្តែបើសិនអ្នកនរគ្នាឃើញថាយើងមានអារម្មណ៍ថាដឹងមុនចាដឹងមុនឲ្យច្បាស់លាស់នៅក្នុងការដែលមានហេតុការណ៍អីកើតឡើងឬមួយក៏យើងដឹងដំណើរនឹងមុនថាបែបនេះដោយភាពជឿជាក់ចាអញ្ចឹងអ្នកនរគ្នាការដឹងមុនបែបនេះគឺជាមធ្យោបាយដែលចាក់ក្របាល់បានតំណាក់តំណងមកកាន់យើងចាដែលឲ្យយើងដឹងថាភាគរយនៃជោគជ័យឬមួយក៏ភាគរយនៃសេចក្តីប្រាថ្នាក៏ដូចជាគោលបំណងអីផ្សេងផ្សេងរបស់យើងហ្នឹងនឹងបានសម្រេចចាទៅតាមដំណើរដែលយើងចង់បានចាអញ្ចឹងនេះគឺជាអ្វីដែលចាក់ក្របាល់បានផ្ដល់ឲ្យយើងឲ្យយើងដឹងពីខាងក្នុងថារឿងនោះនឹងសម្រេចឬក៏មិនសម្រេចចានោះគឺជាមធ្យោបាយដែលចក្រវាលគឺបានប្រាប់យើងឈ្នះហើយនៅពេលដែលយើងមានអារម្មណ៍ថាយើងមានអារម្មណ៍អត់សុខភាពចាអត់សុខភាពនៅក្នុងចិត្តរបស់យើងអ្នកនរគ្នាសូមកុំសម្រេចចិត្តចានៅក្នុងការដែលធ្វើអ្វីៗចាពីព្រោះថាចក្រវាលបានផ្ដល់សញ្ញាឲ្យយើងចាផ្សារភ្ជាប់ទៅនឹងអសង្ខញ្ញារបស់យើងអញ្ចឹងគាត់ឆ្លៀសវៃគាត់ដឹងថាកិច្ចការទាំងអស់ហ្នឹងគឺអាចជោគជ័យឬមួយក៏អាចនឹងមិនជោគជ័យអញ្ចឹងបើសិនជាយើងមានអារម្មណ៍ feeling ថាអត់ជឿជាក់ចាអត់សុខភាពអត់ចង់ធ្វើគឺយើងមិនបាច់ធ្វើការសម្រេចចិត្តទេចាក៏ប៉ុន្តែបើសិនជាយើងមានអារម្មណ៍ថាជឿជាក់ 100% ចាំដឹងថាអញ្ចឹងទៅគឺបានផលចាដែលធ្វើឲ្យអ្នកទាំងគ្នានឹងទទួលបាននៅជោគជ័យពីព្រោះថានោះគឺជាអារម្មណ៍ដែលផ្ដល់ឲ្យដោយចក្រវាលចាហើយសញ្ញាទី3គឺតកតងទៅនឹងវត្ថុចាអញ្ចឹងវត្ថុគឺជាសញ្ញាដែលចក្រវាលបានបង្ហាញយើងដែរចាទៅនឹងអវ័យមួយដែលយើងចាអាចដែលយើងជ្រុះចាយើងជ្រុះឬមួយក៏យើងឃើញអវ័យមួយចាដែលជាទីចាប់អារម្មណ៍ចាអញ្ចឹងទីហោថាអ្នកនរគ្នាបានរឹសបានកាក់ចាឬមួយក៏រឹសបានអវ័យមួយយ៉ាងដែលមើលទៅគួរជាទីចាប់អារម្មណ៍អ្នកនរគ្នាអាចឃើញនឹងសញ្ញាផ្សេងៗដែលនៅក្នុងវត្ថុនោះឬមួយក៏នៅក្បែរវត្ថុនោះដែលនឹងបង្ហាញជាគំនិតចាបង្ហាញជាលក្ខណ្ឌល្អល្អដើម្បីឲ្យអ្នកនរគ្នានឹកឃើញនៅមធ្យោបាយផ្សេងៗដើម្បីសាងបង្កើតចានៅរឿងដែលថ្មីថ្មីទៅកាន់គោលដៅនៃសេចក្តីប្រាថ្នារបស់យើងចាអញ្ចឹងអ្នកនរគ្នាដែលឃើញថាគេបានកំណប់ឯងចាគេបានកំណប់ដូចជាត្បូងដូចជារ៉ែអីផ្សេងផ្សេងណាចាអញ្ចឹងដូចជាការដែលឃើញអ្វីដែលវត្ថុដែលមានតម្លៃចាដែលកប់ទុកជាយូរចាអញ្ចឹងនេះគេហៅថាសញ្ញាចក្រវាលឲ្យតាមរយៈចាវត្ថុផ្សេងផ្សេងហ្នឹងចាអញ្ចឹងមានអ្នកខ្លះគឺឃើញចាឃើញកាក់អញ្ចឹងណាយើងកាក់យើងជ្រុះហើយយើងរឹសចាយើងរឹសមកយើងអាចឃើញជានៅក្នុងកាក់ហ្នឹងចាជាលេខឬមួយក៏ជាអ្វីដែលជាសញ្ញាមួយប្រាប់ឲ្យយើងដឹងថាសេចក្តីប្រាថ្នារបស់យើងនឹងបានគោលដៅសម្រាប់ឬមួយក៏ជាលក្ខខណ្ឌអីផ្សេងផ្សេងដែលឲ្យអ្នកនរគ្នាចានឹកឃើញជាមធ្យោបាយដើម្បីទៅរកសេចក្តីប្រាថ្នាអញ្ចឹងពេលដែលយើងគិតពេលដែលយើងបួងសួងពេលដែលយើង
មានផែនការផ្សេងផ្សេងចក្រវាលគឺឲ្យយើងតាមរយៈសញ្ញាដែលយើងឃើញវត្ថុចាផ្សេងផ្សេងដែលឃើញដោយចៃដន្យនេះចាចាហើយសញ្ញាទី4គឺតកតងទៅនឹងចាគ្រឿងអេឡិចត្រូនិកដូចជាចាគ្រឿងបច្ចេកវិទ្យាចាដូចជាកុំព្យូទ័រដូចអីផ្សេងផ្សេងគឺឡើងដំណើរការចាអញ្ចឹងអ្នកនរគ្នាធ្វើការយើងជួបណាយើងប្រើប្រាស់កុំព្យូទ័រចាឬមួយក៏ប្រាស់ system អីផ្សេងផ្សេងឬក៏យើងប្រើទូរស័ព្ទចាយើងប្រើអីបែបបច្ចេកវិទ្យាយើងស្បតែវាឡើងដំណើរការវាត្រូវបានផ្អាកវាត្រូវបានយើងប្រើឡើងកើតអ្នកនរគ្នាចាអញ្ចឹងនេះគឺជាសញ្ញាដែលផ្ដល់ឲ្យដោយចក្រវាលចាដែលឲ្យអ្នកនរគ្នាធ្វើការយកចិត្តទុកដាក់បានន័យថាធ្វើការអត់ធ្មត់នៅក្នុងការដែលយើងរងចាំចាពីព្រោះថាពេលខ្លះគឺដោយសារតែយើងត្រូវបានផ្ដោតចាទៅលើកម្មវិធីបច្ចេកវិទ្យានឹងពេកអត់បានផ្ដោតទៅលើសញ្ញាផ្សេងផ្សេងនៃចក្រវាលចាអញ្ចឹងដូចជាអ្នកនរគ្នាអស់ថ្មទូរស័ព្ទចាអ្នកនរគ្នាអស់ថ្មកុំព្យូទ័រធ្វើការស្រាប់តែអ្នកនរគ្នាធ្វើការភ្លើងដាច់ចាអញ្ចឹងសញ្ញាទាំងអស់ហ្នឹងគឺបញ្ជាក់ថាគឺឲ្យយើងហ្នឹងធ្វើការផ្អាកទៅរាល់ការងារឬមួយក៏ការចង់ទំនាក់ទំនងអីផ្សេងផ្សេងពីព្រោះថាពេលនោះគឺជាពេលវេលាមិនអំណោយផលសម្រាប់ការដែលយើងប្រើប្រាស់នៅបច្ចេកវិទ្យានោះទេព្រោះថាចក្រវាលកំពុងតែដំណើរការនៅរឿងនៃសេចក្តីប្រាថ្នាចូលមកកាន់ជីវិតរបស់យើងចា៎យើងអ្នកនរគ្នាដូចជាអ្នកគ្រូធ្វើការធ្វើទៅគឺកុំព្យូទ័រអ្នកគ្រូត្រូវបានខូចអ្នកនរគ្នាវាផ្អាកវាដំណើរការវារត់ដាស់ពេញនឹងគឺឆ្លងប្រូក្រាមចា៎គឺ CPU នោះវាមានបញ្ហាហើយជួសជុលយ៉ាងណាក៏នៅតាមដំណើរការដែរចា៎ហើយបន្ទាប់មកគឺត្រូវបានទទួលបាននៅកុំព្យូទ័រមួយគ្រឿងថ្មីចា៎ដែលផ្ដល់ជូនដោយថ្នាក់ដឹកនាំចា៎អញ្ចឹងនេះគឺជាអ្វីដែលជាសញ្ញាអ្នកនរគ្នាសូមកុំចាធ្វើការរង្គោះចិត្តនៅក្នុងការដែលយើងចង់ឲ្យវាសម្រេចចាពេលខ្លះយើងមួម៉ៅនៅពេលដែលអញ្ចឹងយើងមួម៉ៅចាភ្លើងដាច់ឯងចង់បង្ហើយការងារតែដាច់ភ្លើងអីផ្សេងផ្សេងអញ្ចឹងយើងត្រូវដឹងថាចក្រវាលគឺតែងតែមើលថែយើងជានិច្ចចាលោកមានផែនការសម្រាប់យើងដើម្បីឲ្យយើងទៅរកគោលដៅនៃសេចក្តីប្រាថ្នាឬមួយក៏ចង់ថែរក្សាយើងឲ្យកិច្ចផុតពីគេហៅថាគ្រោះភ័យផ្សេងផ្សេងក៏ដូចជាចង់ធ្វើឲ្យប្រសើរឡើងនៅផែនការក៏ដូចជាសកម្មភាពរបស់យើងនឹងឲ្យប្រសើរឡើងជាមុនចាអញ្ចឹងនោះគឺជាអ្វីដែលចក្រវាលបានទំនាក់ទំនងមកកាន់យើងអ្នកនរគ្នាត្រូវធ្វើការអត់ធ្មត់ចាហើយដោយតាំងចិត្តរីករាយប្រសិនបើវាមិនដំណើរការហើយអ្នកនរគ្នាត្រូវតាំងចិត្តថាផ្អាកសិនហើយយកខ្លួនយើងទៅរីករាយជាមួយនឹងធម្មជាតិដែលនៅជុំវិញខ្លួនរបស់យើងនោះអ្នកនរគ្នានឹងរកឃើញនៅគំនិតថ្មីថ្មីក៏ដូចជាមើលឃើញនៅរឿងថ្មីថ្មីដែលធ្វើឲ្យគោលដៅនៃសេចក្តីប្រាថ្នារបស់យើងបានសម្រេចចា៎ហើយនឹងសញ្ញាទី5ចុងក្រោយតកតងទៅនឹងបញ្ហាទៅលើសរីរកាយរបស់យើងចា៎អញ្ចឹងនៅក្នុងការដែលយើងមានសរីរកាយចា៎មានរាងកាយរបស់យើងប្រោតទៅលើសុខភាពក៏ដូចជាសរីរកាយចា៎ចា៎អញ្ចឹងនៅក្នុងការដែលយើងមានសរីរកាយដែលយើងមានសភាពជំងឺចា៎ឬមួយក៏យើងមានចា៎បញ្ហាចាទៅលើស្បែកចាទៅលើអីផ្សេងផ្សេងចាអញ្ចឹងចក្រវាលបង្ហាញនៅសញ្ញានេះគឺចង់ទំនាក់ទំនងមកកាន់យើងឲ្យយើងចេះធ្វើការថែរក្សាចារូបរាងកាយរបស់យើងព្រោះថារូបរាងកាយរបស់យើងគឺជាមេដែកដើម្បីស្រូបអវយវ័យ
ចឹងនៅពេលដែលយើងពេលខ្លះយើងអត់បានចាប់អារម្មណ៍ចាទៅនឹងរាងកាយរបស់យើងចាសរីរៈកាយរបស់យើងយើងអត់បានដឹងគុណណាអ្នកនរគ្នាចាអញ្ចឹងនៅក្នុងរាងកាយរបស់យើងបើសិនបើអ្នកនរគ្នាមានបញ្ហាចាអញ្ចឹងមានបញ្ហាអចាមានចាជំនឿបរទេសណាចាគាត់មានបញ្ហាមានជំងឺចាជំងឺសើស្បែកទៅលើដៃអ្នកនរគ្នាចាជំងឺសើស្បែកទៅលើដៃហើយគាត់ត្រូវបានព្យាបាលដៃរបស់គាត់ចាទៅព្យាបាលដៃហ្នឹងនៅពេលដែលព្យាបាលដៃទៅដៃហ្នឹងគឺស្រាប់តែស្រលូនស្អាតចាអញ្ចឹងបន្ទាប់ពីដៃរបស់គាត់ស្រលូនស្អាតទៅគាត់ខ្លាចទៅជាអ្នកបរហាញម៉ូតគេហៅថាអ្នកបរហាញម៉ូតដែលប្រើដៃអ្នកនរគ្នាចាគេហៅ hand model ចាអញ្ចឹងដៃរបស់គាត់ហ្នឹងគ្រាន់តែធ្វើការកាន់ចាកាន់កាបូបគេថតតែដៃឯងដោយសារដៃគាត់ស្អាតអញ្ចឹងនៅពេលដែលថតដៃថតកាន់កាបូបកាន់ផលិតផលអ្វីផ្សេងផ្សេងចាអញ្ចឹងហើយគឺធ្វើឲ្យគាត់ខ្លាចទៅជាគេហៅសុភ័យនៅក្នុងការដែរបង្ហាញម៉ូតដៃហ្នឹងចាអញ្ចឹងគឺបញ្ហាទៅលើរាងកាយហ្នឹងគឺធ្វើឲ្យចាចក្រវាលហ្នឹងធ្វើការបដូរជីវិតរបស់គាត់ឲ្យបានជោគជ័យហើយយើងក៏អញ្ចឹងដែរចាបញ្ហាទៅលើរាងកាយដូចជាយើងឈឺច្រើនអីអញ្ចឹងទៅក៏យើងនឹកឃើញថាយើងចង់ធ្វើការថែរក្សាសុខភាពរបស់យើងដោយធ្វើការហាត់ប្រាណអញ្ចឹងហ៎ចាអញ្ចឹងមានបងប្រុសមួយហ្នឹងក៏អញ្ចឹងដែរគាត់មានរាងកាយរាងស្គមស្គាំងចាញ៉ាំអីក៏មិនឡើងសាច់គេដែរចាហើយរាងខ្សោយអញ្ចឹងទៅចានៅពេលដែលគាត់មើលឃើញសុខភាពបែបហ្នឹងគាត់ទៅហាត់ប្រាណឥឡូវគាត់ខ្លាចជាបរិសង្ហាអ្នកនាក់នេះចាអញ្ចឹងនៅក្នុងការដែលយើងមានកាយលក្ខណៈដែលមានបញ្ហាចាអញ្ចឹងចក្រវាលគឺចង់ឲ្យយើងចាធ្វើការផ្លាស់ប្ដូរស្ទាយជីវិតរបស់យើងចាដោយការយកចិត្តទុកដាក់ចាទៅលើសុខភាពរបស់យើងចាទៅលើសុខស្បាយរបស់យើងក៏ដូចជាធ្វើការផ្លាស់ប្ដូរយើងដើម្បីឲ្យយើងប្រើប្រាស់សក្តានុពលនៃរាងកាយសរីរៈកាយរបស់យើងទៅរកគោលដៅនៃសេចក្តីប្រាថ្នារបស់យើងចាចឹងអ្នកនរគ្នាអនុវត្តនឹងការដឹងគុណរាងកាយរបស់យើងចានៅពេលដែលព្រឹកឬមួយក៏ពេលដែលយើងរៀបចូលគេងយើងត្រូវរីករាយជាមួយនឹងសរីរៈកាយរបស់យើងដែលត្រូវបានផ្ដល់ឲ្យចាដោយឪពុកម្ដាយរបស់យើងចឹងអ្នកខ្លះគឺតែងតែតូចចិត្តថាយើងនោះវាមិនសូវស្រស់ស្អាតចាយើងនឹងបែបនេះបែបនោះចាអញ្ចឹងទៅគឺយើងប្រៀបធៀបទៅយើងធ្វើឲ្យចក្រវាលដកហូតចារាងកាយរបស់យើងចេញដោយសារតែយើងស្អប់ខ្លួនឯងចាអញ្ចឹងនេះគឺជារាងកាយដែលផ្ដល់ឲ្យដោយអ្នកមានគុណរបស់យើងក៏ដូចជាចាចក្រវាលក៏ដូចជាការផ្ដល់ឲ្យដោយព្រះចាខាងបរទេសចាគឺគេនិយាយថាចក្រវាលគឺជាព្រះចាអញ្ចឹងដែលបានផ្ដល់នៅរាងកាយដ៏អច្ឆរិយៈមួយនេះកាលណាអ្នកនរគ្នាអនុវត្តនៅការដឹងគុណនៅរាងកាយរបស់យើងគ្រប់ផ្នែកសភាពចារាងកាយរបស់យើងកាន់តែមានសក្តានុពលដើម្បីឲ្យយើងទៅរកគោលដៅនៃសេចក្តីប្រាថ្នាផងដែរចាអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយ complete ចុច subscribe channel របស់អ្នកគ្រូផងយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន